មហាជនពិតជាមានការភ្ញាក់ផ្អើលខ្លាំងណាស់នៅពេលដែលប្រទះឃើញក្មេងប្រុសម្នាក់ដែលមានឈ្មោះថាហុងបានដើរតាមផ្លូវសាធារណៈដោយការពីគ្រាដើមអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាដឹងហើយថាក្មេងហុងម្នាក់នេះបើពីមុនមកគឺជាក្មេងម្នាក់ដែលល្បីពេញបណ្ដាញសង្គម Facebook បាត់ដែលហ៊ានជិះម៉ូតូបាត់ដោយគេបដាយបដោយឲ្យជិះម៉ូតូហើយជាពិសេសគឺធ្វើជាចោលលួចម៉ូតូគេបាត់អញ្ចឹងគេឃើញថាក៏ត្រូវបានខាងមណ្ឌលកុមារកំព្រាបានធ្វើការយកក្មេងប្រុសម្នាក់នេះយកទៅធ្វើការអប់រំក៏ដូចជាឲ្យរៀនសូត្របាត់ឲ្យបានរៀនសូត្រត្រឹមត្រូវនឹងគេប៉ុន្តែស្រាប់តែគណៈពេលថ្មីថ្មីនេះមកក្រព្រះក៏ប្រទះឃើញក្មេងប្រុសម្នាក់នេះនៅតែដើរហើរនៅខាងក្រៅដោយយគេថាហេតុអ្វីបានជានៅមណ្ឌលសុខសុខបែរជាមកដើរនៅខាងក្រៅទៅវិញអញ្ចឹងក៏ធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលអ្នកខ្លះទៀតក៏មានការខមមិនថាបាត់ពិតជាកែមិនឡើងនោះទេអញ្ចឹងដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់យើងខ្ញុំនឹងធ្វើការជម្រាបជូននៃព័ត៌មានលម្អិតក៏ដូចជាបង្ហាញជូននៅវីដេអូតាក់ទងជាមួយនឹងបងប្រុសម្នាក់ដែលបានសម្ភាសផ្ទាល់ជាមួយនឹងក្មេងប្រុសហុងហើយក៏បានផ្ដល់លុយកាក់ខ្លះខ្លះឲ្យក្មេងប្រុសម្នាក់នោះអញ្ចឹងដើម្បីដឹងកាន់តែច្បាស់សូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅបាទប្រិមិត្តជាពិសេសអ្នកប្រើប្រាស់លើបណ្ដាញសង្គម Facebook ជាច្រើនប្រកាសជាបានស្គាល់ច្បាស់ហើយចំពោះក្មេងប្រុសម្នាក់ដែលមានឈ្មោះថាហុងដែលល្បីឈ្មោះព្រោះតែរូបគេអាចមានសមត្ថភាពបើកម៉ូតូរមាក់កង់3របស់ខ្មែរយើងនៅក្នុងទីក្រុងភ្នំពេញសំបីតែឈ្មោះក៏បាទសំបីជាប់ឈ្មោះជាចៅលួចម៉ូតូទៀតផងនោះបាទទាំងដែលអាយុទៅតែ7ឆ្នាំហើយកាលពីប្រហែលខែកន្លងទៅនេះក្មេងប្រុសហុងបានធ្វើឲ្យគ្រប់គ្នាសម្ដែងនៃក្តីអាណិតអាសូរជាខ្លាំងគណៈដែលប្រទះឃើញវីដេអូមួយបង្ហាញថាមនុស្សធំបានប្រើអំពើហិង្សាបាត់ដោយទះកំភ្លៀងនិងយកជើងឈូសចំកណ្ដាលមុខបាត់ទៅលើក្មេងប្រុសហុងយ៉ាងសាហាវប៉ុន្តែបើទោះបីជាយ៉ាងណានោះត្រូវបានគេបញ្ជាក់ផងដែរថានេះគឺជាវីដេអូចាស់កាលឡើងកាលពីយូរឆ្នាំណាស់មកហើយក្រោយពេលដែលវីដេអូនេះបានបែកធ្លាយជាថ្មីម្ដងទៀតនៅក្នុងគណនី Facebook នៃទីក្រុងប៉ូបានធ្វើការមកបញ្ជាក់គុំឲ្យបងប្អូនមានការយល់ច្រឡំនៅលើវីដេអូមួយនោះបាទពេលប្រហែលខែមុននោះក្មេងប្រុសម្នាក់នេះគឺមានឈ្មោះថាច័ន្ទហុងកំពុងតែមានភាពប្រសើរនៃសតិបាទគឺអាចសើចសប្បាយជាមួយនឹងមិត្តភ័ក្តិនៅក្នុងមណ្ឌលហើយក៏ត្រូវបានអង្គការបានគិតគូរពីអនាគតវែងឆ្ងាយរបស់ក្មេងប្រុសម្នាក់នេះក៏សូមអំពាវនាវដល់អ្នកបាទដល់ឲ្យអ្នកដែលផុសវីដេអូមុននោះបាទធ្វើការលុបចោលបាទដើម្បីកុំឲ្យបង្កផលវិបាកទៅដល់អនាគតក្មេងនៅពេលខាងមុខដោយឡែកការពីពេលថ្មីថ្មីនេះបងប្អូនជាច្រើនពិតជាមានការភ្ញាក់ផ្អើលនិងស្ទើរតែមិនគួរឲ្យជឿគណៈដែលឃើញប្រទះឃើញបាទគណៈដែលប្រទះឃើញវត្តមានរបស់ក្មេងប្រុសហុងលេចមុខសារជាថ្មីម្ដងទៀតនៅតាមការសាងផ្សេងៗទាំងក្នុងនិងក្រៅរាជធានីភ្នំពេញស្របពេលដែលទំព័រ Facebook បងប្រុសម្នាក់ដែលមានឈ្មោះថាធីរិតបាទ COS បាទដែលជាអ្នកមើលថែរសាបាទដែលជាអ្នកមើលថែបានប្រកាសថាហុងបានរត់ចេញពីមណ្ឌលអប់រំហើយបាទពីមណ្ឌលកុមារកំព្រាហើយបាទជាក់ស្ដែងតាមរយៈគណនី Facebook លោកវិជ្ជបណ្ឌិតដែលមានឈ្មោះថាមិត្តីបានធ្វើការបង្ហោះវីដេអូហើយបង្ហាញអំពីសកម្មភាពបាទប្រូតេក្តីអណិតអាសូរគាត់បានផ្ដល់លុយចំនួន 60,000 រៀលទៅដល់ក្មេងប្រុសហុងនៅឯការ៉ាសាំងនៅពេទ្យលោកសង់ជាមួយនឹងគ្នានេះផងដែរមនុស្សជាច្រើនក៏លើកឡើងផងដែរថាក្មេងប្រុសនេះគឺមិនអាចកែខ្លួនចោលគំនិតដើរលួចឬក៏សុំទានគេបែបនេះទេបាទតើបានជារូបគេរត់គេចចេញពីមណ្ឌលកុមារកំព្រាបែបនេះអញ្ចឹងយើងឃើញថាដើម្បីដឹងព័ត៌មានកាន់តែច្បាស់យើងខ្ញុំនឹងធ្វើការបង្ហាញជូននៅវីដេអូឃ្លីបដើម្បីជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានទស្សនាដូចតទៅដុកទ័រមេត្រីបងប្អូនបានជួបអូនម៉ៃហើយថ្នាក់ទីប៉ុន្មានឥឡូវហ៎ថ្នាក់ទីប៉ុន្មានទី1ហើយចង់ចូលរៀនវិញអត់ចង់ហ៎ហើយខំរៀនអត់ឬបានចូលរៀនអត់ទេហ៎ហើយមិនអត់ខំរៀនទៅគេចូលរៀនគេទៅខំរៀនហ្នឹងហ៎ហ្នឹងអត់ទៅខំរៀនឡើងបួនទៅណាមួយអូបាចាក់សាំងទៅអឺណាស់ទៅសាំងឲ្យហើយហើយពេលពួកឲ្យលុយទៅកុំយកទៅហាត់កៅអីហ៎យកទៅទិញអីញ៉ាំហ៎មានហាត់កៅអត់អឺកុំធ្វើចង់ចាក់ល្អទៅណាអឺទិញអីញ៉ាំហើយឆាទៅផ្ទះហើយយកលុយខ្លះឲ្យអ្នកផ្ទះមានអ្នកផ្ទះអត់អូនមានអ្នកផ្ទះអត់ហ៎ហ៎មានអ្នកផ្ទះអត់ទៅហ្នឹងឈ្មោះអីគេភ្លេចឈ្មោះបើហុងហុងអឺពូដុកទ័រមត្រីណាណាយកលុយទៅទីញ៉ាំណាហ្នឹងអត់ណាអរគុណពូមួយមើលអឺដល់អត់យកទៅទីញ៉ាំមកកុំឲ្យពីណាណា
tuk kesul. Tuk kesul apa? Tuk kesul. Ah, tuk kesul. Nah. Kapuan tak sangka kenapa ini? Tuk kesul. Nangat, loy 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 nang tuk ni. Loy nang tuk tuk jo tete hai loy ni. Ni, loy mhen pu ai mhen tiet. Mhen tuk te nyam. Nangat. Ya. ស្រីពុកម៉ែបងប្អូនអាណិតគាត់ហុងណាដែលឃើញក្នុង Facebook ក៏លើខ្ញុំបានជួបគាត់តាមផ្លូវដែរបានគាត់ជួបគាត់តាមផ្លូវបាទអាណិតគាត់ថាមានអីជួយមិនតែប៉ុណ្ណឹងជួយសៀវវីដេអូផងគាត់នៅការ៉ាសាំងគាត់នៅការ៉ាសាំងម្ដុំស្ពានអាកាសពេលលោកសង់បានជប់ឡានអីអាចជួយគាត់ខ្លះថាផងអាណិតគាត់មែនតើបាទពីជប់បានដល់ទៅវិត្រីអំពើល្អរបស់ខ្ញុំបានធ្វើថ្ងៃនេះសង្ឃឹមថាមានតទៀតណាអាណិតថ្មីមែនតើសម័យអង្គណា អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនានៅវីដេអូខ្លីតទៅជាមួយនឹងការផ្ដល់លុយកាក់បាទបន្តិចបន្តួចទៅដល់ក្មេងប្រុសហុងមិនដឹងថាមូលហេតុអីបានជាក្មេងប្រុសម្នាក់នេះអាចរត់ចេញបានពីមណ្ឌលកុមារកំព្រាបែបនេះអញ្ចឹងយើងឃើញថាសង្ឃឹមថាមណ្ឌលនឹងឃើញវីដេអូនេះក៏ដូចជានឹងនាំយកប្អូនប្រុសហុងបាទទៅមណ្ឌលវិញដើម្បីឲ្យគ្នាបានរៀនបានសូត្របាទធម្មតាទេក្មេងដែលធ្លាប់តែ ចាស់ចាស់បោកប្រើបាទដូចជាការឲ្យទៅដល់លួចម៉ូតូគេបាទឬក៏ដល់សុំលុយគេហ្នឹងអញ្ចឹងក្មេងវាមានទម្លាប់បែបហ្នឹងហើយសតិគ្នាក៏មិនសូវល្អដូច្នេះហើយគឺមិនអាចនឹងធ្វើការកែប្រែបានងាយៗទេអញ្ចឹងបើសិនជាអាចនឹងនៅមណ្ឌលយូរឆ្នាំមិនឲ្យចេញមកក្រៅប្រកាសជាល្អបាទអញ្ចឹងបើសិនជាប្រដៅប្រដៅឲ្យក្មេងប្រុសម្នាក់នេះនៅដើរខាងក្រៅទៀតប្រកាសជាបាត់បង់អនាគតជាក់ជាពុំខានដូច្នេះព័ត៌មានមួយនេះយើងខ្
ខ្ញុំសូមអរគុណសូមជម្រាបលា